eBay may be a shark in the ocean, but I'm a crocodile in the Yangtze River. If we fight in the ocean, we lose, but if we fight in the river, we win. eBay ប្រហែលគឺជាត្រីឆ្លាមមួយនៅក្នុងសមុទ្រប៉ុន្តែខ្ញុំគឺជាក្រពើមួយនៅក្នុងទន្លេយ៉ាងស៊ីប្រសិនបើយើងប្រយុទ្ធគ្នានៅក្នុងមហាសមុទ្រពួកយើងនឹងចាញ់ប៉ុន្តែប្រសិនបើយើងប្រយុទ្ធគ្នានៅក្នុងទន្លេយ៉ាងស៊ីពួកយើងនឹងឈ្នះ A good job isn't something you go out and find. It's something you discover while you're working. ការងារល្អគឺមិនមែនជាអ្វីដែលអ្នកចេញទៅក្រៅហើយស្វែងរកវានោះទេវាគឺជាអ្វីដែលអ្នករកឃើញនៅពេលអ្នកកំពុងធ្វើការ I don't want to be liked. I want to be respected. ខ្ញុំមិនចង់ត្រូវការឲ្យគេចូលចិត្តទេខ្ញុំចង់ទទួលបានការគោរព Forget about your competitor. Just focus on your customer. បំភ្លេចអំពីដៃគូប្រកួតប្រជែងរបស់អ្នកគ្រាន់តែផ្ដោតលើអតិថិជនរបស់អ្នកទៅបានហើយ Giving up is the greatest failure. ការបោះបង់គឺជាបរាជ័យដ៏ធំបំផុត Don't hire the most qualified. Hire the craziest. កុំជួលអ្នកមានសមត្ថភាពបំផុតកុំជួលអ្នកឆ្កួតបំផុត You never know how much can you do in your life. អ្នកមិនដែលដឹងទេថាអ្នកអាចធ្វើបានប៉ុណ្ណានៅក្នុងជីវិតអ្នក 30% of all people will never believe you. Do not allow your colleague and employee to work for you. Let them work for a common goal. 30% នៃមនុស្សទាំងអស់នឹងមិនជឿអ្នកឡើយកុំអនុញ្ញាតឲ្យសហការីនិងបុគ្គលិករបស់អ្នកធ្វើការដើម្បីអ្នកផ្ទុយទៅវិញត្រូវអនុញ្ញាតឲ្យពួកគេធ្វើការដើម្បីគោលដៅរួម A real businessman or entrepreneur has no enemy. One he understands the sky the limit. អ្នកជំនួញឬសហគ្រិនពិតប្រាកដមិនមានសត្រូវទេនៅពេលដែលគាត់យល់ពីរឿងនេះមេឃគឺជាដែនកំណត់ A leader should have higher endurance and ability to accept and embrace failure. អ្នកដឹកនាំគួរតែមានការស៊ូទ្រាំនិងសមត្ថភាពខ្ពស់ក្នុងការទទួលយកនិងទទួលយកការបរាជ័យ Luck is very important. Of course, you can't wait for luck because it won't come. While you start a journey, luck may eventually come to you. សំណាងគឺសំខាន់ណាស់ជាការពិតណាស់អ្នកមិនអាចរងចាំសំណាងបានទេព្រោះវានឹងមិនមកទេខណៈពេលដែលអ្នកចាប់ផ្ដើមធ្វើដំណើរមួយទីបំផុតសំណាងអាចនឹងមករកអ្នកបាន I know nothing about technology. ខ្ញុំមិនដឹងអ្វីសោះអំពីបច្ចេកវិទ្យា Your employee should have superior technical skill than you. If he doesn't, it means you have hired the wrong person. នយោជិតរបស់អ្នកគួរតែមានជំនាញបច្ចេកទេសប្រសើរជាងអ្នកប្រសិនបើពុំដូចនោះទេវាមានន័យថាអ្នកបានជួលមនុស្សខុសហើយ One in your life. Try something, work hard. Add something, try to change. Nothing bad can happen. សូមសាកល្បងធ្វើអ្វីមួយឲ្យបានម្ដងក្នុងជីវិតអ្នកខិតខំធ្វើអ្វីមួយព្យាយាមដើម្បីផ្លាស់ប្ដូរគ្មានអ្វីអាក្រក់អាចកើតឡើងបានទេ Life is so short, so beautiful. Don't be so serious about work. Enjoy the life. ជីវិតគឺវាខ្លីផងដែរស្រស់ស្អាតផងដែរកុំខ្វល់ខ្វាយអំពីការងារពេកអីចូលរីករាយនឹងជីវិត Never ever compete on price. Instead compete on service and innovation. មិនដែលប្រកួតប្រជែងលើតម្លៃទេផ្ទុយទៅវិញគឺត្រូវប្រកួតប្រជែងលើសេវាកម្មនិងការច្នៃប្រឌិត
The most unreliable thing in this world is human relationship អ្វីដែលមិនគួរឲ្យទុកចិត្តបំផុតនៅក្នុងពិភពលោកនេះគឺទំនាក់ទំនងរបស់មនុស្ស It doesn't matter if I fail at least I pass the concept on to other even if I don't succeed someone will succeed វាមិនមានបញ្ហានោះទេប្រសិនបើខ្ញុំបរាជ័យយ៉ាងហោចណាស់ខ្ញុំបានបញ្ជូនគំនិតទៅអ្នកដទៃបើទោះបីជាខ្ញុំមិនទទួលបានភាពជោគជ័យក៏នឹងមានអ្នកដទៃផ្សេងទៀតជោគជ័យដែរ Always let your employee come to work with a smile តែងតែផ្ដល់ឲ្យបុគ្គលិករបស់អ្នកមកធ្វើការជាមួយនឹងស្នាមញញឹមជានិច្ច If you want to grow find a good opportunity Today if you want to be a great company think about what social problem you could solve ប្រសិនបើអ្នកចង់រីកចម្រើនគឺត្រូវស្វែងរកឱកាសល្អមួយថ្ងៃនេះប្រសិនបើអ្នកចង់បានក្រុមហ៊ុនដ៏អស្ចារ្យមួយចូលអ្នកគិតអំពីបញ្ហាសង្គមដែលអ្នកអាចដោះស្រាយបាន When we have money we start making mistake នៅពេលដែលយើងមានលុយយើងចាប់ផ្ដើមធ្វើឲ្យមានកំហុស A leader should never compare his technical skill with his employee អ្នកដឹកនាំមិនគួរប្រៀបធៀបជំនាញបច្ចេកទេសរបស់គាត់ទៅនឹងជំនាញបច្ចេកទេសរបស់បុគ្គលិកគាត់ទេ When you have $1 million you lucky person When you have $10 million you got trouble a lot of headache នៅពេលដែលអ្នកមានលុយ$1 លានអ្នកគឺជាមនុស្សដែលមានសំណាងម្នាក់នៅពេលដែលអ្នកមានលុយ$10 លានគឺអ្នកនឹងមានបញ្ហាឈឺក្បាលច្រើន Opportunity lie in the place where the complaint are ឱកាសគឺស្ថិតនៅក្នុងកន្លែងដែលមានការតវ៉ា